បាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ វីដេអូបាទរៀនបង្កើតចំណូលពី Facebay បាទវីដេអូនេះគឺជាវីដេអូណែនាំបងប្អូនពីវិធីសាស្ត្រក្នុងការshare link YouTube share វីដេអូ YouTube ចូលមកកាន់Facebay ដើម្បីផុសជាមួយនឹង page របស់យើងដើម្បីឲ្យមានវីដេអូនៅក្នុង page បាទអញ្ចឹងយើងកំណត់វីដេអូនៅក្នុង page ឲ្យបានច្រើនដើម្បីមានចំណូលកាន់តែច្រើនបាទអូខេដើម្បីចាប់ដើមពីផុសវីដេអូចូលក្នុង page បងប្អូនត្រូវមាន page សិនបាទអញ្ចឹងបងប្អូនចូលទៅ page មកហើយបងប្អូនចុច create page នេះមកបងប្អូនធ្វើការបង្កើត page តាមអ្វីដែលបងប្អូនត្រូវការបើសិនជាបងប្អូនចង់ផុសវីដេអូ complaint បងប្អូនត្រូវបង្កើត page ទាក់ទងនឹង complaint ហើយបើសិនជាបងប្អូនចង់ផុសវីដេអូរឿងបងប្អូនត្រូវបង្កើត page ទាក់ទងនឹងរឿងបងប្អូនចង់បង្កើត page ទាក់ទងនឹង business បងប្អូនត្រូវផុសវីដេអូទាក់ទង business នេះជាចំណុចកន្លឹះដែលបងប្អូនត្រូវយកវីដេអូមកផុសឲ្យត្រូវគោលការណ៍បាទអញ្ចឹងខ្ញុំបង្កើត page រួចហើយគឺ page complaint បាទ page មួយនេះបាទបានមើលបាន search អញ្ចឹងខ្ញុំធ្វើការទៅយកវីដេអូមកផុសតែម្ដងអញ្ចឹងគឺយើងយកវីដេអូសំដៅទៅលើ complaint ទាំងអស់របស់ប៉ាមីរបស់គ្រឿងអីហ្នឹងយើងធ្វើការ copy link ចូលមកហើយយើងធ្វើការចុចបូកផុសចុច YouTube ចុចផុសបាទគឺយើងធ្វើការផុសឲ្យបានវីដេអូនៅក្នុងនឹង100វីដេអូដើម្បីយើងធ្វើការចុចមើលដើម្បីឲ្យបានលុយកាន់តែច្រើនកាន់តែលឿនបាទអញ្ចឹងធ្វើការផុសមួយបន្ទាប់មកទៀតយើងចុចចេញទៅយើងយកវីដេអូមួយទៀតចុចតិចដើមបងប្អូនចុចចម្លងចម្លងមកហើយយើងចុចបូកចុចសញ្ញាដុល្លារយើងចុចបិទភ្ជាប់ link ហើយយើងធ្វើការដូរចុចដូរទៅជា page ហើយយើងចុចផុសបាទធ្វើបែបនេះរឿងបងប្អូនដើម្បីឲ្យមានវីដេអូនៅក្នុង page របស់យើងច្រើនសិននៅពេលដែលវីដេអូមានច្រើនក្នុង page ហើយទើបបងប្អូនងាយក្នុងការចុចមើលតែម្ដងឲ្យបានច្រើនតែម្ដងដើម្បីយើងបានចំណូលកាន់តែច្រើនបាទអញ្ចឹងយើងចុចតាមនឹងមកបងប្អូនបាទងាយបងប្អូននៅពេលដែលបងប្អូនធ្វើជាប្រចាំប្រើពេលវេលាខ្លីពេលវេលាតិចតួចថ្ងៃបងប្អូនធ្វើម្ដងពីរដងហើយបងប្អូនសាងក្រុមធ្វើបែបនេះឲ្យបានកាន់តែច្រើនហើយចំណូលបងប្អូននឹងបានទ្វេគុណតែម្ដងបាទចឹងចុចផុសមកបាទហើយយើងទៅយកវីដេអូមកទៀតបងប្អូនអូខេយកវីដេអូបន្ថែមមកទៀតមកកាន់តែច្រើនកាន់តែល្អកាន់តែច្រើនកាន់តែបាទបើកដុល្លារចុចដូរទៅជា page ហើយយើងចុចបិទភ្ជាប់ចុច set ហើយយើងចុចផុសតែម្ដងអូខេហើយយើងធ្វើការទៅយកវីដេអូទៀតចុច share ចុចចម្លងយើងយកចូលមកសញ្ញាបូកចុចដុល្លារដូរទៅជា page ហើយយើងធ្វើការបិទភ្ជាប់បាទធ្វើបែបនេះរៀបបងប្អូននៅក្នុងការរកចំណូលពី app online វាចាំបាច់វាអាស្រ័យបងប្អូនព្យាយាមបាទគ្មានការងារណាដែលបានមកដោយមិនមានការព្យាយាមទេប៉ុន្តែកម្មវិធីនេះបើសិនជាបងប្អូនព្យាយាមហើយបងប្អូនសាងប្រព័ន្ធសាងក្រុមការងារបន្ថែមឲ្យចេះធ្វើដោយបងប្អូននឹងមានឱកាសមានចំណូលកាន់តែច្រើនមានឱកាសទទួលបានចំណូលបែបងាយធ្វើការផុសបែបនេះមកបងប្អូនដល់ពេលដែលយើងផុសបានកាន់តែច្រើនយើងចុចមើលវីដេអូក៏កាន់តែងាយបាទហើយលឿនបាទអញ្ចឹងអូខេអញ្ចឹងខ្ញុំធ្វើការផុសបដាទៀតចុចសញ្ញាបូកធ្វើនេះរៀងបងឲ្យបានវីដេអូកាន់តែច្រើនសិនរួចហើយចាំយើងធ្វើការមើលហើយនឹង share បាទផុសមកឥឡូវយើងចូលទៅមើលវីដេអូរបស់យើងសិនតើយើងមានប្រមាណហើយបងប្អូនចុចចូលទៅកាន់ page មកហើយបងប្អូនចុចទៅកងចាក់នេះបងប្អូនចូលទៅកាន់ page ដែលបាទធ្វើការផុសមិញហើយបងប្អូនចូលទៅកាន់រូបមនុស្សនេះ profile កន្លែងនេះ
បាទនេះគឺយើងផុសបាន14វីដេអូហើយបងប្អូន14វីដេអូអញ្ចឹងយើងដាក់គោលដៅផុសឲ្យបានក្នុង page នេះ100វីដេអូបាទ100វីដេអូនៅពេលបងប្អូនផុសបាន100វីដេអូបងប្អូនធ្វើការចុចមើលវាទាំង100វីដេអូតែម្ដងប៉ុន្តែយើងមើលមួយផ្លេតទេបើយើងអត់មើលយូរទេកុំឲ្យខាត់ពេលអូខេយើងយកទៅយកមកផុសទៀតវីដេអូក្រោយយើងធ្វើការណែនាំពីការមើលវីដេអូឲ្យបានចំណូលពី Facebay កាន់តែច្រើនបងប្អូនកុំភ្លេចតាមដានបន្តអូខេយើងធ្វើការផុសបន្តទៀតដើម្បីគ្រប់អញ្ចឹងបងប្អូនធ្វើការផុសបែបនេះរឿយបាទម្ដង20វីដេអូបាទបងប្អូនផុសបែបនេះតែ5ដងគឺគ្រប់ហើយ100វីដេអូអញ្ចឹងខ្ញុំធ្វើការផុសឲ្យគ្រប់20វីដេអូសិន15បន្តទៀតបូកបើកដុល្លារកុំភ្លេចបងប្អូនជាពិសេសកុំភ្លេចបើកដុល្លារកាលណាដែលបងប្អូនភ្លេចបើកដុល្លារគឺវាអាចមានឃោសនារកលុយបានទេបាទហើយចុចផុស16ការទៅយកវីដេអូទៀតshare catalog បូកបើកដុល្លារចុច do page ហើយយើងចុច YouTube ផាសបិទភ្ជាប់ហើយយើងចុចផុសតែម្ដងបាទ17ទៅទៀតបងប្អូនទៅទៀតបាទអញ្ចឹងកម្មវិធីនេះគឺងាយស្រួលបងប្អូនសម្រាប់បងប្អូនដែលរកចំណូលបាទងាយស្រួលជាងបងប្អូនដែលគាត់ធ្វើវីដេអូ YouTube បាទនេះជាឱកាសសម្រាប់បងប្អូនហើយបាទសម្រាប់ខ្ញុំក៏ជាអ្នកធ្វើ YouTube ម្នាក់ដែរប៉ុន្តែវីដេអូ YouTube មួយត្រឹមតែយើងកាត់តត្រឹមតែយើងយកមកផុសបានគឺមិនមែនជារឿងងាយទេប៉ុន្តែកម្មវិធីនេះគឺងាយមែនទែនបងប្អូនគ្រាន់តែយក link ពី YouTube ដែលវីដេអូគេផុសហ្នឹងយើងអាចយកមកធ្វើការរកលុយបានតែម្ដងដែលគ្រាន់តែយើងធ្វើការ share បាទ share មកចូល app មួយនេះតែប៉ុណ្្នឹងឯងងាយអូខេយើងផុសបន្ថែមទៀតគ្រប់20នៅបាទយើងធ្វើការផុសទៀតបាទអូខេយើងទៅមើលគ្រប់នៅចូលទៅមើល profile 19នៅមួយទៀតបងប្អូនដាក់មួយទៀតគ្រប់20មកមួយទៀតមកបើកដុល្លារទៅ page អូខេគ្រប់20បាទចឹងប៉ុណ្ណឹងហើយជាការស្រេចបងប្អូនដល់ពេលដែលយើងមានវីដេអូនៅក្នុង page 20ហើយបន្តទៀតក៏គឺយើងធ្វើការមើលវីដេអូដើម្បីឲ្យចូលលុយកាន់តែច្រើនចឹងបងប្អូនកុំភ្លេចតាមដានវីដេអូបន្តទៀតពីមេរៀននេះបាទសូមអរគុណបងប្អូនដែលតាមដានទស្សនាហើយកុំភ្លេចជួយ control subscribe channel និងចុចកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីបាទអរគុណបាទជម្រាបលា